2សប្តាហ៍បានកន្លងផុតទៅហើយគឺការព្យាបាលទៅលើ strawberry skin ឬក៏ keratosis pilaris គឺពិតជាអស្ចារ្យខ្លាំងមែនទែនបងប្អូនអរគ្នាអតិថិជនគាត់មានអារម្មណ៍ថា comfort ហើយស្បែកដែលធ្លាប់តែកពីកពកកទួលហ្នឹងគឺឡើងចាប់ផ្ដើម smooth ល្អមែនតើអញ្ចឹងបងប្អូនអ្នកដែលមានបញ្ហា strawberry skin ដែលពិបាករកកន្លែងព្យាបាលអាចអញ្ជើញមក Dr. Book អ្នកគ្រូពេទ្យមានម៉ាស៊ីន Clarity 2ដែលជាអ្នកឯកទេសនៅក្នុងការដែលព្យាបាលទៅលើកោសិកាស្បែកដែលមាន strawberry skin បែបនេះចាពីព្រោះថា abnormality នៃគល់រោមដែលដុះមកធំហើយគល់រោមហ្នឹងកពីកពករោមដុះមកក្រាស់ហើយពណ៌សម្បុរមិនស្អាតមិន smooth មិន natural ដូចទៅស្បែកធម្មតាអាចធ្វើការព្យាបាលជាមួយនឹង Clarity 2នេះពិតជាពិសេសអស្ចារ្យមែនតើហើយ2សប្តាហ៍ព្យាបាលម្ដង2សប្តាហ៍ព្យាបាលម្ដងត្រឹមតែ5ទៅ6សប្តាហ៍លទ្ធបងប្អូនទាំងអស់គ្នានឹងឃើញថាលទ្ធផលហ្នឹងស្ទើរតែ80%ទៅ90%នៃការជាសះស្បើយពីបញ្ហា strawberry skin ហើយកុំបារម្ភអីបងប្អូនទាំងគ្នាមិនមានការឈឺចាប់ដែលធ្ងន់ធ្ងរហើយក្តៅកទួលកាហាយអីទេអតិថិជននៅពេលដែលគាត់ទទួលសេវាកម្មហើយគឺមានអារម្មណ៍ថា comfort មិនមានលាកស្បែកឬក៏កទួលក្រហមកាហាយហើយពិបាកទ្រាំពិបាកថែទាំឬក៏ត្រូវតែតមចំណីអាហារឬក៏អីទេអ្នកគ្រូពេទ្យសំណូមពរតែម្យ៉ាងគាត់គឺ clean សម្អាតនៅស្បែកខ្នងហ្នឹងឲ្យជាប្រចាំមួយថ្ងៃ3ដងហើយលាបថ្នាំតាមការណែនាំនិងទទួលបានប្រសិទ្ធភាពខ្ពស់ពីការព្យាបាល strawberry skin។